បងបងណាតនេះខ្ញុំត្រូវការ4នាក់ប៉ៅឈ្នះខ្ញុំខ្ញុំឲ្យ10ដុល្លារប៉ុន្តែបើចាញ់ខ្ញុំត្រូវទិញអីវ៉ាន់ឲ្យខ្ញុំចំនួន3អញ្ចឹងបងណាចូលលេងមុនគេតែម្ដងឯណា1 2 3 3 3 40000អរគុណច្រើនណាស់បងដល់វិញមកម្ដង1 2 3 3 10ដុល្លារទៀតអរគុណច្រើនណាស់បងចាប់បដ ாய் អើយថ្ងៃនេះចេញលាទៀតខ្ញុំថាបងមិនហើយខ្ញុំចេញលាទៀតខ្ញុំចេញលាទៀត3 3ចង់សាងសវិលវិញ4មើលទៀតអរគុណច្រើនណាស់បងមកបង បាទចេញហើយ វគ្គនេះខ្ញុំចេញលាដដែលរែងចេញលាលាមែនតើអរបង នេះខ្ញុំឲ្យបងឆេះព្រោះអានេះបងឯងអស់30ប្រយោ មិនទេបងអូឆ្លាក់គេបាយត្រូវតែអវ៉ាន់3ខ្ញុំណា3ខ្ញុំបងអានេះមួយពីរអវ៉ាន់ទីមួយទេបងយកអីដែលថ្លៃជាងគេមកហ៎បងយឹមឥឡូវបាយហ៊ានប៉ាវមកខ្ញុំតទៀតអត់ទៀតទៀតដោយសារខ្ញុំបានអវ៉ាន់3ណាឥឡូវបាយហ៊ានតមកខ្ញុំទៀតអត់បើឆ្នេះខ្ញុំឲ្យដល់វាទៀតតែបើចាញ់ទេអវ៉ាន់3ទៀត អត់ទេតែ3នឹងបាននេះ អត់ទេឥឡូវខ្ញុំជប់លេងឥឡូវបាយហ៊ានអត់អត់ស្អីអានេះលេងមែនដែរហ្មងយក3អវ៉ាន់ទៀត បាយចេញអី ខ្ញុំចេញលាដែរខ្ញុំចេញលាដែរតែមិនចេញលាទៅលាមែនតើខ្ញុំចេញលាមែនតើ ឥឡូវខ្ញុំជួយបងឯង 3 3 3 យកយក Oh my god យក3អវ៉ាន់ទៀតនេះមួយទៀតមួយទៀតយកប៉មចាំយកប៉ុណ្ណឹងបងនៅមួយថ្ងៃក៏លើកកាលបងគាត់ចេញលុយទៅបាយចុះបងអត់ដែរឈ្នះគេអស់41.14ចង់សម្រួលមកខ្ញុំមកបាយឈ្នះខ្ញុំលើកនឹងមួយទៀតខ្ញុំដកឲ្យបាន3ចេញវិញ គឺបងគ្នា បើឈ្នះឥឡូវហ្នឹងបាយត្រូវភេខ្ញុំឥឡូវហ្នឹង3 3បើចង់ដកមួយណាដកអង្គមួយអង្គមួយទៀតអូខេអង្គទាំងអស់ដក3អវ៉ាន់ចេញយើងនៅសល់ប៉ុណ្ណេះអញ្ចឹងប៉ុណ្ណេះវា12ដុល្លារចុច69តាមពិតខ្ញុំលេងមួយបងឯងខ្ញុំមិនចេញលុយខ្លួនឯងដែរ ល្អមួយចេញល្អ អញ្ចឹងខ្ញុំនឹងធ្វើការ pay ជាមួយនឹង Wings Bank Visa ងាយស្រួលបំផុតខយើងដាក់មកប៉វ៉ាវងាយងាយអរគុណច្រើនបងអរគុណច្រើនបងងាយងាយជាមួយនឹង Wings Bank Visa Card បើចង់លេងមួយវគ្គទៀតបើបងឯងឆ្នះខ្ញុំទៅនេះខ្ញុំឲ្យបងឯង10រៀលដែរតែបើឆ្នះខ្ញុំ3 swing គឺបង40000អរគុណច្រើនមែនតើបងមែនតើបានជួយវីដេអូខ្ញុំបងអរគុណច្រើនបងបងចាក់ទៅផ្ទះបានអើយអរគុណច្រើនបងអរគុណច្រើនបងខ្ញុំទៅសិនហើយ Wing Shop ឥឡូវនេះ Wing Shop មាន promotion បើសិនជាបងប្អូនមក Wing Shop ឥឡូវនេះជួយធ្វើការទិញអីវ៉ាន់ចាប់ពី10ដុល្លារឡើងទៅនឹងទទួលបាន cashback ទៅវិញចំនួន3ដុល្លារគ្រាន់តែបងប្អូនធ្វើការ pay ជាមួយនឹង Wing Visa Card នោះបងប្អូននឹងទទួលបាន cashback ទៅវិញចំនួន3ដុល្លារសូមបញ្ជាក់ចំនួនគ្មានកំណត់អញ្ចឹងបងប្អូនចង់ទិញប្រមាណដងក៏បានដែរក្នុងម្ដងធ្វើម៉េចឲ្យលើស10ដុល្លារទៅនឹងទទួលបាន cashback ទៅវិញចំនួន3ដុល្លារហើយជាមួយនឹង promotion cashback 3ដុល្លារនេះដែរគឺមានគ្រប់ទីតាំងទាំងអស់របស់ Wing Shop ហើយ promotion នេះដែរចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃទី31ធ្នូ2026អញ្ចឹងចាំការទៀតបងប្អូនធ្វើការបង្កើត Wings Visa Card ទាំងអស់គ្នាអី។